Ayo Pharma Campbell cứ chỉ cầm hôn để chiến mục kỳ nông ca chai chai ở sọt nở Campuchia công phê chùm nên chân phẩm phí nhạc đại miên bọt vì sao buộc nữ khăn nông ca phía ba Covid-19 cứ miên vọt thầm miên nở Campuchia hỏi đòi nôm dốc nữ xong phê rạc bà rạc khá phê chỉ chân bọc thiệt phòng công phê chùm nên nhờ bọt chân tàng phẩm phí rụp đại miên bọt vì sao khăn nông ca phía ba Covid-19 bàn ảnh chơi mà đòi bọt tế Campuchia hỏi nữ phước ní tài mật đón hỏi lúc sát ra cha mong bần hê yu rắc rây cổ xuống sau khá phí ba rùm chìm môi nữ vang vinh thiền ឯកអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់សាធារណរដ្ឋប្រជាមានិតចិនប្រចាំកម្ពុជាក៏បានអញ្ជើញទៅទទួលបដិសណ្ឋារកិច្ចនៅគណៈប្រតិភូក្រុមគ្រូពេទ្យចិននៅឯអាកាសយានដ្ឋានអន្តរជាតិភ្នំពេញផងដែរក្រុមគ្រូពេទ្យចិនបានមកដល់កម្ពុជានេះមិនមែនមានតែមនុស្សនោះទេពួកគេបានពំនាំនៅសម្ភារៈបរិការពេទ្យមកជាច្រើនផងដែរហើយអ្វីដែលជាពិសេស ជាងគេនោះគឺគ្រប់សម្ភារៈបរិការពេទ្យរបស់ចិនទាំងអស់បំពាក់ទៅដោយទង់ជាតិកម្ពុជាចិនរួមជាមួយនឹងពាក្យស្លោកថាស្រឡាញ់គ្នាក្នុងគ្រាក្រស្គាល់មិត្តល្អក្នុងគ្រាលំបាកសម្ភារៈវេជ្ជសាស្ត្រមួយចំនួនដែលចិនបានពំនាំយកមកឧបត្ថម្ភដល់កម្ពុជារួមមានស្រោមដៃម៉ាស់វះកាត់ម៉ាស់វេជ្ជសាស្ត្រម៉ាស់អិនកៅប្រាំមួក គម្របស្បែកជើងឲ្យអៀមសម្លៀកបំពាក់សុវត្ថិភាពសម្រាប់មន្ត្រីសុខាភិបាលរបាំងមុខវិជ្ជសាស្ត្រទេម៉ូម៉ែតវ៉ាកម្ដៅប្រើអ៊ីនហ្វ្រារ៉េដវ៉ែនតាសុវត្ថិភាពហើយកម្ពុជាគឺជាប្រទេសដែលមានមេដឹកនាំដែលក្លាហានបំផុតគឺសម្តេចតេជោដែលបានបំពេញទស្សនកិច្ចនៅប្រទេសចិនមុនគេបង្អស់ចាប់តាំងពីប្រទេសមហាមិត្តមួយនេះផ្ទុះនៅជំងឺកូវីដ-19ដែលធ្វើឲ្យពិភពលោកមានការខ្លាចរអាជាខ្លាំង